បើយើងឃ្លានហើយយើងញ៉ាំថាមពលយើងត្រូវការដកយើងអត់យើងចេះបន្ថែមទៅវាឡើងកាឡូដល់ឡើងកាឡូអីក៏មកដែរបញ្ហាណាបងប្អូនយើងញ៉ាំម្ហូបហើយជាធម្មរបស់យើងបើមិនចឹងទេថ្ងៃណាមួយយើងញ៉ាំថ្នាំជាម្ហូបហើយយើងទៅឃើញអ្នកជីសក្លូយុគាត់តែ supply 90អត់មានអីហូបទៀតគាត់ហូបវិញអ្នកគាត់ណាចេញគូបោះគាត់សំបានភ្លាមយើងក៏សំបានដែរអ្នកឃើញយើងជូនគេក៏សំបានដែរបើបូមឈាមមកយើងមានជាតិគីមីគីហើយពីកូនពីកូន4ហ្នឹងគឺពេញខ្លួនមកអានេះប្រាប់ត្រង់យើងនិយាយរឿងមួយទៀតខ្ញុំនិយាយសាររឿងដដែលលើបីសួរបងប្អូនយល់ឥឡូវយើងឃើញម្នាក់ដើរទៅជិតជិតដល់ទៅសុខជាប់ឆាក់ក្បោបលុយអត់ដឹងខ្លួនទេយើងអ្នកឃើញយើងរត់ទៅរើសភ្លាមយើងជូនគេភ្លាមបងប្អូនដឹងក្បោបលុយមានអីខ្លះតាមពី credit card តាំងពីលុយតាំងពីអីក្នុងទាំងអស់អត់អត់ពេលគេឲ្យយើងយកអស់ដល់បបូមឈាមភ្លាមជាតិគីមីកូនសបាយដែរហើយពីកូនមកដែលជាតិ4ហ្នឹងណាខ្ញុំបាច់និយាយបងប្អូនដឹងខ្ញុំនិយាយញឹកញាប់គឺពេញហ្មងអាជាតិអាស្រេងទៀតហ្មងយើងណាដែលជូនគេក៏យើងដូចគ្នាទីបូមតាអាអ្នកជុំវិញចិត្តព្រឹងសពឃើញយើងណាឃើញយើងណាដែលធ្វើអញ្ចឹងក៏ដូចគ្នាសបាយចិត្តទីយ៉ាងនេះដូចមានចិត្តធម៌អានឹងគេហៅថារូបបានយូរដោយសារអញ្ចឹងបច្ចុប្បន្នបើយើងគិតអូអញណាតោះខំធ្វើបន់ជួបបន់ឲ្យច្រើនតិចនេះនោះបន្តិចប្រកិអង្គខ្ញុំនិយាយចេះជួបមកនេះថាសាសនាគេជាមូស្លីមឬក៏អីចឹងណាជួបនេះទៅនោះគិតដើម្បីព្រះហើយយើងគិតឲ្យប៉ុន្តែយើងគិតអ្នកព្រះនៅនឹងសពបច្ចុប្បន្នដែរម្ដាយពួកយើងគឺជាព្រះរបស់យើងបើយើងគិតគាត់ណាយើងផ្ញើមកគុំគាត់ជួយលុយឲ្យគាត់ជួយឯងទៅគាត់នៅអាហ្នឹងឯងយើងរស់បានយូរវិញសប្បាយចិត្តគាត់បានហើយប្រាប់ត្រង់យល់ទេបាទរឿងដែលសាស្ត្រាខ្ញុំរៀនទៅគេថាជាទស្សនៈវិជ្ជាទេតែខ្ញុំមិនយល់ហើយព្រោះយើងអត់ដឹងអស់ស្រាប់ទៅយើងមិនដឹងណាដែរហើយខ្ញុំចេះថាទៅឋានសុខព្រោះយើងលេងបើប្រំតែអ្នករស់បានយូរនិយាយបន្តិចតែមិនចប់ខ្ញុំនិយាយម្ដងហើយតាមខ្ញុំមើលអ្នកគេសិក្សាក្រៅមុននិយាយហើយបាត់ហើយតែក្រៅនេះ75ឆ្នាំកាលរើសក្មេងនេះអាយុ15ហើយគេតាមដានតាំងពីប្រវត្តិឪពុកម្ដាយតាំងពី gen តាំងពីអស់មកគេយកមកអស់ចូលក្នុងការសិក្សា75ឆ្នាំនេះបើ15ឆ្នាំបូកនឹង75អាយុ90ឯងនោះតែ724នាក់អូអ្នកខ្លះបូកចូលបូកឡើងអត់ចូលរួមទេនៅសល់724នាក់ចុងបញ្ចប់75ឆ្នាំគេទឹកចប់ណាការសិក្សាណាដល់គេមើល75ឆ្នាំហ្នឹងណាខ្លះ90ខ្លះ92ខ្លះ95ខ្លះ89ឯណាបងប្អូន60នាក់ហ្នឹងណែមិនគណនារស់នៅដល់តែហើមអញ្ចឹងមាន770នាក់ទៅបាត់អស់គេមើលតែអស់ឯកសារទាំងអស់មើលទៅដឹងបងប្អូនអ្នកអស់ហ្នឹងទី1គឺ70រស់ថោខាងខាងមិនមែនសពរស់ថោថាអូឃើញខ្ញុំនិយាយវិធទឹកទេឡាអត់ទេសពរស់ថោមានតែលើឃើញដូចខ្ញុំនិយាយលេងរបស់ខ្ញុំស្រួលគេលោកសុខខ្មែរគ្នារស់នៅសំរាមឬសំរាមរងអត់មានអីហូបដោយលោក Scott Nissen ហ្នឹងគាត់ទៅជួយកុមារមួយដែលរស់សំរាមនៅរៀនមហាវិទ្យាល័យបែបនេះទៅបានទៀតគេគឺសង្សាំងដោយសារតែគាត់ជួយបានទៅរួចខ្លួនដែរហ្នឹងឯងតែគាត់សប្បាយធ្វើគាត់មានលុយរាប់លានណាគាត់ជាអ្នកផលិតកុនដល់3នៅ Hollywood គាត់សុខចិត្តតែនៅសុខខ្មែរចាំកុមារចាំកុមារអត់ឪពុកម្ដាយនេះគេណាអាហ្នឹងគេហៅថាពិតប្រកបអ្នកនឹងសុខបាយរស់បានយូរគេសិក្សានឹងការពិតនឹងនិយាយគេមិននិយាយលេងការពិតបងប្អូនណានឹងអ្នកជួយពិតប្រកបនោះបានឥឡូវដូចខ្ញុំ$50អូស្ត្រាលីទិញកោបាន50គីឡូមិនខ្ញុំណាសុខបាយនឹងអ្នកទទួលណាហើយនឹងអ្នក
ជួយតាមចូលតាមខ្ញុំឲ្យខ្ញុំទឹកចូលហើយថ្មីដែរបងប្អូនដែលជួយខ្ញុំ50នោះខ្ញុំអត់មានប៉ះពាល់មួយសេនគឺ50នោះទៅទិញកោ50គីឡូហើយទៅទិញមីមួយធុងទៅទិញតែខកំប៉ុងធំធំ10កំប៉ុងជួយនេះបានទឹកត្រីទៀតបើលុយយើងឡើងថ្លៃណាហើយបានខ្លាំងទៅកៅទាំងទូទៀតនឹងឯងទៅដល់ប្រគេនគាត់ទៅជួនចាស់ចាស់គាត់លើកដៃតែខ្លាដំបូលគាត់ទៅមិនចិត្តផងអញ្ចឹងគាត់មានផងបងប្អូននៅឆ្ងាយហើយបើអ្នកនៅក្នុងចំណងខ្ញុំដាក់នេះខ្ញុំអណោយអធមនៅស្ទឹងមិនចេញមិនដឹងឯងនៅមួយសម្រាមឲ្យទឹកលិចនៅតែនឹងឯងយកអាទឹកអានោះមកដាំស្លទៀតចាស់ថ្លៃនៅកំពង់សោមទៀតប៉ុន្តែអ្នកដែលទៅរកនោះគឺល្អណាស់ឯសារគាត់ចិត្តដិតជាមួយនឹងលោកស្រីម្នាក់នៅអន្តរជាតិជនអូស្ត្រាលីមកមួយឆ្នាំគាត់ចេញទៅសុខភាព4 5ដងលើកនេះគាត់អញ្ចឹងគាត់យឺតលុយបងប្អូនទៅចូលចាំ3 4ខែមិនទាន់បានគាត់រវល់ទៅសុខភាពគាត់មានពេលយកលុយនឹងទៅនេះហើយអ្នកដែលចាត់ចែងទៅអាមេរិកទៅប៉ុន្តែមានអ្នកថ្មីមួយជួយហើយប៉ុន្តែគាត់រវល់ទៅជួយសុខភាពពេកគាត់ទៅសង់ផ្ទះសង់តកូនសង់អីណាគាត់ជួយខ្ញុំពួកខ្ញុំជួយគាត់គាត់កាលណាខ្ញុំធ្វើកម្ពុជាគាត់បានខ្ញុំដល់ខ្ញុំគាត់ធ្វើវិញខ្ញុំជូនផ្ញើលុយទៅចូលគាត់ទៅកាលណា fee ប្រមាណដែលគេត្រូវយកដូរលុយទៅសុខភាពទៅអាមេរិកហ្នឹងយើងចេញទៅហើយអ្នកដឹកអង្គនឹងឬក៏អ្នកដើរទិញអង្គបាយចែកនឹងយើងជូនពី300អូស្ត្រាលីទៅគាត់សบายចិត្តហើយអ្នកទេនឹងមកហើយលុយ50យើង100ភាគរយ50ដុល្លារអូស្ត្រាលីគឺបានហ្នឹងហើយ50នោះទៅអ្នកទទួលយើងមកហើយខ្ញុំឃើញខ្ញុំដាក់ Facebook ហើយលើកដៃសំពះមកចង់ឃើញមកឃើញហើយណាលើកដៃសំពះឲ្យអរគុណយើងណាបងប្អូនអរគុណយើងតែម្ដងអាហ្នឹងគឺសំខាន់ណាស់ហើយយើងឃើញហើយឈ្មោះយើងនៅលើអង្គហ្នឹង50គីឡូតាមលើកទៅ50គីឡូអង្គហ្នឹងតែលុយ50លុយអាមេរិកអានេះ50គីឡូអូស្ត្រាលីសលុយ50មកអូស្ត្រាលីចឹងបានច្រើនមុខអាហ្នឹងគេធ្វើឲ្យអ្នកដែលជូនណាមើលឃើញ Facebook ហើយផ្ញើរូបថតទៀតបើឲ្យលេខទូរស័ព្ទខ្ញុំផ្ញើរូបថតទៅឃើញទៀតជាក់ស្ដែងបើបងប្អូនចង់ទៅជួបអ៊ំស្រីនៅឋាននៅចុងកាត់មាត់យកដល់ទៅជួបចុះគឺសួរគាត់ថាបានដល់នឹងមែនមែនគឺថាច្បាស់បងប្អូនយើងឲ្យគ្មានសល់អីគឺចែកមកបងប្អូនណាអានឹងគេហៅថារួមបានយូរមករួមបានយូរអ្នកនឹងជូនទៅគាត់ធ្វើឲ្យយើងសប្បាយគាត់ក៏សប្បាយគាត់រួមបានយូរទៀតគាត់បានរួមបានពីខែដែរមកបាននោះអានឹងជាក់ស្ដែងហើយមួយទៀតខ្ញុំនិយាយឲ្យចប់បណ្ដោយរឿងហ្នឹងអ្នកដែលរួមបានយូរមួយទៀតគឺថាយើងស្រឡាញ់គ្នាទៅវិញទៅមកបើប្តីប្រពន្ធគឺថារួមយើងថាលើកលោជាគ្នាខុសតោះតិចតួចយើងអញ្ចឹងណាណាលើកលែងទូតគ្នាណាវាមានត្រូវមានខុសឲ្យតែយើងតាំងចិត្តទៅអូអញខុសទៅទូខុសអញទៅអញត្រូវយើងទៅវាអត់អីណាពីយើងប្រមចាញ់តើចង់ទៅឈ្នះទាំងអស់គ្នាអានឹងតែបញ្ហាណាគ្រប់គំនិតរបស់យើងណាអានឹងបញ្ហាតែអញ្ចឹងទៅអញ្ចឹងគេមើលឃើញតែអ្នករួមបានយូរហ្នឹងក្នុង60អ្នកហ្នឹងគឺ good relationship ប្រៃពុនហើយបើមិត្តភក្តិវិញគឺថាទាំងអស់ loves one កូនបងប្អូនមិត្តភក្តិខ្ញុំនិយាយឧទាហរណ៍គេថាធ្វើម៉េចបានរួមគ្នាយើងស្រឡាញ់គ្នាណាអាជីពគីមីច្រើនទី2អាស្រ័យទៅតិចទៅស្អីឥឡូវថាអំពូលភ្លើងខ្ញុំខូចអាយើងនៅម្នាក់ឯងដូចជួយជំនួយអូស្ត្រាលីជួយចាត់នៅម្នាក់ឯងណាអាយកោណាថោអានឹងគេថាអញយុបពេកនៅម្នាក់ឯងខ្ញុំនិយាយចេះគេខឹងក៏ខឹងយើណាតែថាយើងម្នាក់ឯងអត់មានទៅជួយសង្គមយើងបើលំពូលទៅជួយនេះជួយនោះទៅឡាយប្រីធើនេះធើនោះដោយអំថ្ងៃនេះចេះគាត់ធ្វើមហូបជួយបងប្អូនយើងទាំងអស់មកចូលគ្នាតែប្រមាណរៀលម្នាក់ណាញ៉ាំសុបាយទៀតមានបង្អែមមានផ្លែឈើជួយនេះគាត់ធ្វើក៏ប្រាប់ថាធ្វើក៏ជួយនេះគាត់យកលុយទៅធ្វើចូលគ្នាគាត់ថាថ្លៃលុយណាបាទហើយមកញ៉ាំទៅសប្បាយទៅស្ដាប់ចម្រៀងលេងទៅត្រូវរំរំលេងទៀតខ្ញុំអរគុណដែលគាត់បានអញ្ជើញខ្ញុំទៅហើយបានកាលមុនចូលឆ្នាំណាអញ្ជើញខ្ញុំទៅរំលេងសប្បាយហ្នឹងណាអាហ្នឹងឯងដែលសំខាន់ការស្រឡាញ់លេងយើងថាខូនពូ
អេអាអូនមកជួយដូនពូទីយើងពឹកមកមកដូនអត់ទៅហើយបើយើងនៅប្រទេសនេះគាត់តែរីងទូរស័ព្ទហៅពូដែរជាងភ្លើងមក85រៀលបាន service call មកដល់អត់ប្រធ្វើអីផង85 15នាទី50ដល់15សៀតមិនថាចំលុយអន់រត់ឲ្យមកចាស់គ្រប់បាត់ខ្ញុំមកថាយើងមិនមែនបងប្អូនយើងគ្មានអ្នកណាដឹងជាតិមុនជាអ្វីឯងហើយខ្លះនិយាយថាអស់មកជាតិមុនយើងធ្វើបុណ្យដល់បានមកជាតិក្រោយយើងមិនធ្វើការក៏បានលុយចាយដែរពីអតីតមកដល់40ឆ្នាំមកអូស្ទ្រីមតធ្វើការម្ដងក៏បានលុយចាយអានឹងជាការមួយយើងយល់ឃើញតែតាមយើងយល់ខ្ញុំមិនអាចបន្ទោសទេណាតែបន្ទោសរបស់ខ្ញុំគឺរដ្ឋាភិបាលនឹងលុយអ្នកបងតាទេដែលជួយយើងនោះមិនមែនអ្វីទេព្រោះយើងមិនដឹងថាជាតិមុននៅណាជាតិក្រោយនៅណាផងណាអានេះនិយាយចំណាបើតាមខ្ញុំសិក្សាពីទស្សនៈវិទូរបស់សាសនាទាំងអស់ណាមកសាសនាទាំងអស់ណាមកអានេះនិយាយត្រង់ចាំតាបងប្អូនគិតឡើងថាច្រើនទៀតចាំថ្ងៃក្រោយអត្តាធិប្បាយពីអ្នករួមបានយូរមួយ90ដែលរួមបានយូរគឺនាយករដ្ឋមន្ត្រីគឺកោប្រធានតំបន់ប្រទេសអាមេរិកណាមួយបើខ្ញុំចង់ចេញឈ្មោះ60ដែរណាគឺរួមបានយូរវាស្អាតគាត់តែឃើញមកញញឹមរកតគេរាប់អានដូចពួកខ្ញុំចូលមកអូរកតចាំពួកនោះសរសើរពួកអ្នកពួកអ្នកតកាយពួកនោះថាចុំគាត់តែចូលមកនាំផ្លែទៅ2-3អ្នកមកជួយ service ណាសួរនាំអានឹងតែធ្វើអនយើងសប្បាយមកផ្លែចុំដល់មកទៅផ្ទះបាត់មិនបាច់ទៅសមាធិអីសមាធិនៅ shop តែអានវល់នឹងគឺសមាធិណាខ្ញុំចេះដសារជំនឿអូស្ត្រាលីទៅរៀនសមាធិនៅនេះគាត់ថាខ្ញុំមិនបាច់រៀនអីបើខ្ញុំឃើញកន្លះម៉ោង7ក្បុងអ្នកឯងមានពេលគិតអីទៅក្រៅពីអ្នកជំងឺដែលឯងត្រូវមិនឲ្យតោចឆ្លងត្រូវឲ្យគេលេបគេ6 7អ្នកកន្លះម៉ោងគាត់ចាំជួបខ្ញុំកាលហ្នឹងដើម្បីគាត់ទៅឥណ្ឌាគាត់ទៅរៀនសមាធិ6ខែមកអូស្ត្រាលី6ខែ6ខែឈឺរហូតហើយបានជិតមកលេងតែទៅជួបនោះអ៊ីចឹងចាំបងយល់តែឯងធ្វើកុំឲ្យឈឺទៅឥណ្ឌា6ខែមកក៏ខ្ញុំរវល់ពេកគាត់សុខចិត្តចាំកន្លះម៉ោងដល់ហើយជួបគាត់អីមកដៃទៅនៅឌីតអូទៅរៀនសមាធិខ្ញុំថាងប់ហើយរៀនសមាធិនៅនេះខ្វាយកន្លែងណាក៏មានដែរចិត្តផ្ទះខ្ញុំក៏មានដែរសាលាក្រុងបកានោះខ្ញុំអូចាស់ចុះខ្ញុំដាក់ឲ្យទៅអី6ខែទៅនៅនឹងរាប់នេះក៏ទៅកន្លែងនេះគេបង្កើតសមាធិមុនគេបងអស់ចាំបានចូលចិត្តទៅរៀនកន្លែងដើមកំណើតនៃសមាធិខ្ញុំថារៀនតែមួយយប់ខ្ញុំធុញទ្រាន់រៀនអត់ទៅទៀតទេធុញហើយក៏និយាយមកខ្ញុំមកម៉ាត់ទៅខ្ញុំចុកហ្មងក៏ថាអ្នកឯងរៀនឯទៀតអានឯងហ្នឹងកន្លះម៉ោងដែលខ្ញុំមើលអ្នកឯងកន្លះម៉ោងជាងខ្ញុំមើលអ្នកឯងរហូតគ្មានដាក់ភ្នែកទេគឺអ្នកឯងសមាធិអត់ចុះសមាធិក្បត់យល់រត់ឡើងថាកញ្ញាគាត់ថានឹងហើយគាត់ធ្វើអត់ដូចទេកណាអារម្មណ៍អ្នកឯងភូផ្ដុំហ្មងតែសមាធិនេះណា mindfulness ជាមួយ meditation វាដូចតែគ្នាគាត់និយាយប្រាប់ខ្ញុំចឹងចុះអញ្ចឹងមែនណាអញ្ចឹងមកនៅសាលានៅខេត្ត New South Wales គេដាក់ចូលក្នុងសាលាទីឲ្យបរិយាកូនគ្នាឲ្យមូលអារម្មណ៍គាត់ថារៀនផងមើលនេះផងនោះផងអត់ទេអង្គខូចតែអារម្មណ៍អស់រៀនអត់ចូលគាត់ថាខ្ញុំមើលអ្នកឯងកន្លះម៉ោងនោះគឺថាមួយទៅនេះមកមកកន្លះម៉ោងជិះទៅនេះទៅនោះទៅនោះហើយឃើញនោះដែរចាំហ្មងអ្នកនេះទី1មុនគេទី2ទី3ណែអត់មានច្រឡោះអានចាំអាណាមួយគឺទៅរកអ្នកហ្នឹងមកហើយឲ្យឆ្លងគេពឹបៗក៏សួរខ្ញុំថាណៃនេះគិតអីទៅកន្លះម៉ោងជិះហ្នឹងដាក់អត់មានគិតអីមូលគិតហ្នឹងអាហ្នឹងក៏ធ្វើអត់បានអារម្មណ៍យើងមូលផ្ដុំតែមួយឯងនៅអ្នកនឹងឈឺអីអ្នកនឹងថាប្រាប់យើងនឹងគិតតែនឹងមួយអ្នកទី2អ្នកទី3ហើយចប់ចឹងតែមើលមកម៉ែខ្ញុំជួយនឹងញ៉ាំបាយបង4ម៉ង5ញ៉ាំបាយភ្លេចបោជួយរវល់ពេកថ្ងៃមិនសមអីដូចមកបាន4កន្លះមកញ៉ាំញ៉ាំបាយអញ្ចឹងមិនសមអីអានេះមិនសមអីពេកនឹងតែ4កន្លះ5អាចញ៉ាំបាយជួយនឹងចឹងឯងរវល់ពេក
ណាអានឹងគឺរវល់ល្អរវិញឯងបងប្អូនប៉ុន្តែការញ៉ាំមួយទៀតនិយាយលេងទៀតជ្រុលមាត់ណាបងប្អូនការដែលញ៉ាំបងប្អូនយើងមិនបាច់ញ៉ាំ3ពេលទេច្បាប់ធម្មជាតិយើងញ៉ាំដើម្បីរស់ទេមិនរស់ដើម្បីញ៉ាំមិនឡើយឃ្លានសំញ៉ាំអត់កុំញ៉ាំអញ្ចឹងវាអវិញឯងព្រោះយើងឃ្លានតែយើងញ៉ាំតាមពុលយើងត្រូវការដល់យើងអត់យើងចេះបន្ថែមទៅវាឡើងកាឡូឡើងកាឡូឯងក៏មកដែរបញ្ហាណាបងប្អូនយើងតិចទៅប៉ុណ្្នឹងចុះហើយចាំថ្ងៃយើងអត់តាមសុខភាពទៀតអាជីឯងជីស្អីនោះជីកាមញ៉ាំមិនដែរខ្ញុំប្រាប់ខ្ញុំមើលថាបើការសិក្សានោះវាមិនមែន 100% បើគេថាគេឃើញថាជួយច្រើនណាជីកាមវាជួយថ្លើមមានខ្លាញ់ឯណាទៀតបើខ្ញុំហ៊ាននិយាយអានេះក៏គេសិក្សាមិនទាន់ 100% ទេណាការសិក្សាផ្នែកខាងគេហៅថា herbal medicine ណាបងប្អូនអូមានអីថ្មីថ្មីច្រើនណាបងប្អូននេះម្រះហ្នឹងណាគេថាម្រះដោយហាក់ដូចជាបន្ថយជាតិស្ករម្រះហាក់ដូចជាការពីមហារីញ៉ាំផ្លែ strawberry ច្រើនបើយើងមានអារោគការដែលរកអសូហ្វាគើនេះអាសាច់កំពុងកយើងចេះរីកទៅរីកទៅដោយសារទឹកកាពះណាញ៉ាំមួយថ្ងៃទៅហាក់ដូចជាវាមិនឲ្យវារីកទៅកើតហាក់ដូចណាបងហាក់ដូចខ្ញុំជឿមិនអានេះគឺការសិក្សាមិនទាន់100អាណា100ខ្ញុំថាដូចមិញចេះខ្ញុំថានេះគេសរុបទៅគេចេះអានេះពិតណាចឹងជម្រាបលាបងប្អូនទាំងអស់គ្នាបងប្អូនណាហើយបានសុខភាពទាំងអស់គ្នាចេះជូនពរដល់អស់គ្នាបានសុខភាពជានិច្ចយើងញ៉ាំដើម្បីរស់មិនមែនរស់ដើម្បីញ៉ាំទេទី2យើងញ៉ាំមហូបអាហារជាឆ្នាំរបស់យើងឥឡូវនេះតនយើងនៅដល់ដង្ហើមនេះញ៉ាំមហូបអាហារជាឆ្នាំរបស់យើងបើមិនចឹងទេថ្ងៃណាមួយយើងញ៉ាំឆ្នាំជាមហូបអាហារយើងចាំតាពាកនឹងចាំបានប្រមាណណាមិនអាចជួលគេឈឺជំងឺយើងបានទេមិនឈឺដោយសារសុខភាពអានឹងគិតរួចឡានយើងវាទៅខូចខូចដោយឡានវាមកខុសខុសគ្នាហ្នឹងវាជារឿងធម្មតាតែបើយើងចេះការពារក៏វាបើមិនទៅខូចអាចខូចដោយមិនបានការប្រយ័ត្នប្រយែងអានឹងស្ដាយក្រោយបងប្អូនអានតែខូចតែថាយើងគិតមិនរួចអានឹងជាពូចមកឬឡានមកយើងអានឹងជារឿងធម្មតាគិតមិនរួចតែអាយើងឡានដែលយើងអាចការពារថែទាំបាននេះយើងមិនបានថែទាំនេះធ្វើប្រហែលនេះអានឹងយើងស្ដាយក្រោយបងប្អូនចឹងបានលោកស្ទីចប់គាត់និយាយថាញ៉ាំមហូបអាហារជាធម្មរបស់យើងបើមិនចឹងទេថ្ងៃណាមួយយើងញ៉ាំឆ្នាំជាមហូបអាហារយើងហ្នឹងមែនពួកគាត់តែមើលអង្គជនជាតិសាសគេជួយចិត្តស្រាអីនោះចូលឡើងណាអាស្រានឹងច្រើនក៏មហារីលំពេមហារីកាពះស្អីក៏មកដែរស្រាវិអានឹងប្រៃអីនោះស្អីក៏មកដែរបងប្អូនអានឹងបានជម្រាបបងប្អូនកន្លែងហ្នឹងចាំថាយើងមិនអាចជួយគេជំនួសបានខ្ញុំម្ចាស់មែនតើចាស់ព្រមចេញនិយាយលេងមែនខ្ញុំផ្លៃបើផ្លៃខ្ញុំណាផ្លៃជឿខ្ញុំវាទុំវិញចិត្តជ្រួលនិយាយត្រង់អញ្ចឹងលាទាំងអស់គ្នាសិនបាទបាយបាយបងប្អូនណានិយាយ